សុកមកស្រុកនឹងនៅភ្នំពេញអត់អីនៅហីបើហត់ខ្លាំងពេកបបតែជើងវិញមកកូន ឬក្នុងសង្គមប្រកាន់វណ្ណៈដូចជាប់ជីវៈបណ្ដាសាលិចលង់ក្នុងទឹកដូចចាប់ជំរិតបេះដូងវាធ្លាក់ក្នុងជលសាពីតូចនៅរៀនមិនមែនខ្ញុំខ្ជិលព្រោះអីវាខ្វះថវិកាដល់ធំនឹងក្តីក្នុងខ្លួនមិនវ័យដែលឃើញកាលនោះមិនសិក្សាជីវិតគុំប្របាវាមិនខុសដើរលើវិថីមានតែមួយកាត់មកខុសគេជាកូនអ្នកមានដូចគេមានស្ពានមានជំនួយតែខ្ញុំខុសគេកាត់មកលំបាកខំស្រែកយ៉ាងណាគ្មានអ្នកជួយរស់នៅទាំងយ៉ាប់អាហារបីពេលតែខ្ញុំម្នាក់ទេមានតែមួយអនុស្សាវរីយ៍មានទាំងប៉ុន្មានពីតូចដល់ធំចាំមិនភ្លេចផ្ទះតូចក្នុងខ្ទមពីរនាក់បងប្អូនគេជុំពុកម៉ែទាំងទឹកលិចបងបងនៅក្រុងធ្វើការរងចាំចាក់លុយឲ្យម៉ែបន្តិចតិចឥឡូវធំហើយដើររកចម្លើយមិនឲ្យខ្លួនឯងទឹកជន់លិចហើយយងវាច្រើនវាមិនចម្រើនទៅតាមភាពវ័យដូចយើងទេស៊ូតាំងពីតូចអាយុ13ប្រឹងធ្វើការជាមួយគេជីវិតអ្នកក្រមានតែប៉ុណ្ណឹងបើយើងមិនប្រឹងមិនរស់ទេអាយុប៉ុននេះមិនបានទឹកចិត្តកុំគិតថាខ្លួនឯងគ្មានពេល ជីវិតកំប្លែងរស់នៅម្នាក់ឯងសែនចំបែងគិតមិនចេញតើថ្ងៃបងទៅរួមយ៉ាងណាអង្គុយតែគិតមិនចំណេញដើមអ្នកឯងឬហោះដូចខ្លែងមើលទៅជីវិតដូចទំនិញជាគ្រប់ត្រង់បើរួមមិនសុខយើងគួរទៅទាំងគិតឡើងវិញថាផ្លូវមួយនេះខ្ញុំគួរសម្រេចចិត្តគិតបន្តឬបែបណារងចាំចម្លើយតើអ្នកណាឆ្លើយឬគួរបន្តស៊ូទេវតាឯណាក៏ត្រូវទៅមុងឬក្រោយតែតល់ពីហើយវត្តសង្សារក្តីសង្ឃឹមវានៅវិញឆ្ងាយតែត្រូវចំណាយដល់ពេលណារឿងរ៉ាវជួជាប់នៅក្នុងជីវិតចេញពីបន្ទុកនៃគ្រួសារពេលខ្ញុំចេញបាត់មិនដឹងពួកគាត់រស់នៅសុខទុក្ខឬយ៉ាងណាបើយើងមិនស៊ូកុំនៅរអ៊ូហើយដាំកំហុងទៅអ្នកណាឥឡូវខ្ញុំធំខ្ញុំយល់អស់ហើយមិនមែនពឹងលើព្រេងវាសនា នៅក្នុងសង្គមប្រកាន់វណ្ណៈដូចជាប់ជីវៈបណ្ដាសាលិចលង់ក្នុងទឹកដូចចាប់ជំរិតបេះដូងវាធ្លាក់ក្នុងជលសាពីតូចនៅរៀនមិនមែនខ្ញុំខ្ជិលព្រោះអីវាខ្វះថវិកាដល់ធំនឹងក្តីក្នុងខ្លួនមិនវ័យដែលឃើញកាលនោះមិនសិក្សាជីវិតគុំប្របាវាមិនខុសដើរលើវិថីមានតែមួយកាត់មកខុសគេជាកូនអ្នកមានពួកគេមានស្ពានមានជំនួយតែខ្ញុំខុសគេកាត់មកលំបាកខំស្រែកយ៉ាងណាគ្មានអ្នកជួយរស់នៅទាំងយ៉ាប់អាហារបីពេលតែខ្ញុំម្នាក់ទេមានតែមួយអនុស្សាវរីយ៍មានទាំងប៉ុន្មានពីតូចដល់ធំចាំមិនភ្លេចផ្ទះតូចក្នុងខ្ទមពីរនាក់បងប្អូនគេជុំពុកម៉ែទាំងទឹកលិចបងបងនៅក្រុងធ្វើការរងចាំចាក់លុយឲ្យម៉ែបន្តិចតិចឥឡូវធំហើយដើររកចម្លើយមិនឲ្យខ្លួនឯងទឹកជន់លិចអាយុវាច្រើនវាមិនចម្រើនទៅតាមភាពវ័យដូចយើងទេស៊ូតាំងពីតូចអាយុ13ប្រឹងធ្វើការជាមួយគេជីវិតអ្នកក្រមានតែប៉ុណ្ណឹងបើយើងមិនប្រឹងមិនរស់ទេអាយុប៉ុននេះមិនបានទឹកចិត្តកុំគិតថាខ្លួនឯងគ្មានពេលរឿងរ៉ាវជួជាប់នៅក្នុងជីវិតចេញពីបន្ទុកនៃគ្រួសារពេលខ្ញុំចេញបាត់មិនដឹងពួកគាត់រស់នៅសុខទុក្ខឬយ៉ាងណាបើយើងមិនស៊ូកុំនៅរអ៊ូហើយដាំកំហុងទៅអ្នកណាឥឡូវខ្ញុំធំខ្ញុំយល់អស់ហើយមិនមែនពឹងលើព្រេងវាសនា។